ជាបឋមខ្ញុំបកណាសូមក្រាបថ្វាយបង្គំចំពោះបកណាប្រគុណជាម្ចាស់គ្រប់ព្រះអង្គព្រះមន្តេសង្ឃតាំងពីគណៈព្រមទាំងសូមជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់ដែលថ្ងៃនេះជួបជាមួយខ្ញុំបាទលោកអាចារ្យភាពកាន់កម្មវិធីមង្គលការនិងកម្មវិធីបុណ្យផ្សេងផ្សេងៗដែលរួមមានទីតាំងពីរកន្លែងស្ថិតនៅភូមិព្រៃកុយឃុំព្រៃកុយស្រុកកោមីខេត្តកំពង់ចាម រួមទាំងទីតាំងមួយកន្លែងទៀតស្ថិតនៅភូមិជ្រោយថ្មក្រោមឃុំឆ្លងស្រុកឆ្លងខេត្តចេះអញ្ចឹងដល់ថ្ងៃនេះខ្ញុំបាទជាលោកអាចារ្យភាពគឺមកសូត្រនៅបួងសួងដល់វត្ថុស័ក្តិសិទ្ធិដែលថែរក្សាទឹកដីខ្មែរយើងអញ្ចឹងបើសិនខ្ញុំបាទសូត្រទៅពីរោះឬក៏មិនពីរោះអីយ៉ាងណាសូមអព្យាស្រ័យសូមអភ័យទោសទុកជាមុនទៀតសូមតួសបារមីថែទឹកដីប្រៃប្រឹងសែនសូមតួសបារមីថែទឹកដីប្រៃប្រឹងសាន ថែនបែសីមារាជរដ្ឋាប្រាប្រាសាទខ្មែរថែដែនសីមារាជរដ្ឋាប្រាប្រាសាទខ្មែរ ដួងប្រលឹងជីស្មាំងអិនឃ្លីមិនបែកបាដួងប្រលឹងជីស្មាំងអិនឃ្លីមិនបែកបាបពេលបរងខ្មែរ សូមជួយថែដានរៀនបរិយមហាបំពបរងខ្មែរសូមជួយថែដានរៀនបរិយកំលាំងសាមគ្គីក្រមទៅទី ខ្មែរប្រុសស្រីកំលាំងសាមគ្គីក្រមទៅទីខ្មែរប្រុសស្រីការពេលតាំងដីស្ម័គ្រយកជ័យដើម្បីខេមរា ការពារទឹកដីស្ម័គ្រយកជ័យដើម្បីខេមរាបាទសូមអរ